ខេសួស្តីបងប្អូនទាំងអស់គ្នាដែលចូលមកក្នុង Channel KTP ថ្ងៃនេះបាទថ្ងៃនេះ KTP នឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះ install កម្មវិធីមួយទៀតដែរតែតូនជាមួយនឹងការ install នៅ Microsoft នៅកញ្ចប់ Microsoft កញ្ចប់ Microsoft នោះមានដូចជា Word Excel PowerPoint Access Outlook Skyverse ឡាក់ជាច្រើនទៀតមានអ្វីជាច្រើនទៀតហើយ Microsoft គឺវាមានពី2007 2010 2013 2016ថ្ងៃនេះ KTP នឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះ install នៅ2010ដោយសារ2010គឺវាមានលក្ខណៈងាយស្រួលក្នុងការដំឡើងហើយវា process វាគឺពេញល្អ full ល្អតែម្ដងហើយទី1របៀបដំឡើងទី1គឺបងប្អូនត្រូវតែមាន source នេះគេហៅថា source អូខេនេះគឺ source 2010 2013 2016 KTP បង្រៀនដំឡើង2010អូខេយើងចូលមកក្នុង source 2010ហើយ source ហ្នឹងបានមកពីការ download នៅក្នុង website ផ្សេងៗដែល KTP បានបង្រៀនពីវីដេអូចាស់ៗណាបើសិនជាបងប្អូនអត់ទាន់ចេះក្នុងការ download ទេបងប្អូនអាចទៅមើលវីដេអូចាស់ៗទាក់ទងជាមួយនឹងការ install នៅសំទោសការ download នៅ program ផ្សេងទៀតជាច្រើនណាអញ្ចឹងបងប្អូនអាចចូលទៅមើលបានអូខេឥឡូវ KTP បង្រៀន install នៅ Microsoft 2010នេះគឺជាសិតតែជា tool របស់ Microsoft ហើយប៉ុន្តែអ្វីដែលយើងត្រូវចុចដំបូងគេគឺរឿងរកពាក្យថា set up នេះគឺពាក្យ set up ចុច yes អូខេយើងត្រូវរងចាំវាបន្តិចរហូតដល់វាចេញពាក្យថា install now អូខេយើងចុចពាក្យថា install now អូខេមានបងប្អូនមួយចំនួនក៏បានសួរខ្ញុំថា Microsoft នឹងអីគេអ្នកខ្លះក៏អត់ស្គាល់ Microsoft នឹងអីគេទេអញ្ចឹងខ្ញុំសូមជម្រាបតាក់ទងជាមួយនឹង Microsoft នឹងគឺជាឈ្មោះឯងប៉ុន្តែនៅក្នុង Microsoft នឹងវាមានកម្មវិធីជាច្រើននៅក្នុងហ្នឹងវាមានដូចជា Word Excel PowerPoint Skyverse Outlook អីផ្សេងជាច្រើនទៀតនៅក្នុង Microsoft ហ្នឹងបានន័យថាមកកញ្ចប់ហ្នឹងគឺវាមានទាំងអស់ហ្នឹងបន្ទាប់ពីខ្ញុំ install ហើយខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យស្គាល់កម្មវិធីមួយចំនួនដែលវាសំខាន់នៅក្នុង Microsoft ដែលយើងប្រើវាជាប្រចាំហើយដែលកន្លែងការងារផ្សេងគេត្រូវការហើយបន្ទាប់ពីយើង install ហើយខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចាប់យក item មួយហ្នឹងចេញទៅដាក់នៅលើ desktop ចេញដាក់លើ desktop បែបម៉េចរងចាំទស្សនាទាំងអស់គ្នាណាអូខេបើសិនជាមានចង្អល់អ្វីបន្ថែមទាក់ទងជាមួយនឹងការ set up កម្មវិធី Microsoft ក្តីកម្មវិធីផ្សេងក្តីអាច comment ក្រោមវីដេអូរបស់ខ្ញុំក្រោម channel របស់ខ្ញុំនឹងធ្វើការឆ្លើយតបបើសិនជាខ្ញុំធ្វើការឆ្លើយតបអត់បានខ្ញុំនឹងធ្វើការសួរគេឬមកក៏ research ឯកសារមួយចំនួនទៀតដើម្បីធ្វើវីដេអូចែកជូនបងប្អូនក្នុងការទស្សនាហើយខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ like subscribe ដើម្បីទទួលបានវីដេអូថ្មីនិងផ្ដល់ជាកម្លាំងចិត្តដល់ម្ចាស់ Channel KTP និងក្រុមរបស់ខ្ញុំទាំងមូលដែលគាត់ខិតខំប្រឹងប្រែងក្នុងការស្វែងរកវីដេអូថ្មីបង្កើតថ្មីដើម្បីចែកជូនបងប្អូនណាកុំភ្លេចជួយ like និង subscribe អូខេយើងរងចាំបន្តិចរហូតដល់វា full ចាំវា full ហើយចាំខ្ញុំបង្រៀនថាយើងទាញ item ចេញពីណាចូលទៅណាដើម្បីដាក់លើ desktop ក្នុងការ show បង្ហាញទៅលើ desktop របស់យើងអូខេយើងរងចាំវារហូតដល់វា full ណាឈ្មោះ channel របស់ខ្ញុំគឺឈ្មោះ KTP ប៉ុន្តែបើសិនជាបងប្អូនចង់ search នៅក្នុង YouTube បងប្អូនអត់គួរវាយពាក្យ KTP ទេបងប្អូនវាយពាក្យផ្សេងសីហាវាយពាក្យផ្សេងសីហាអូខេឥឡូវយើងបាន install វារួចរាល់ហើយបន្តមកទៀតយើងត្រូវចូលទៅក្នុង start យើងចុចពីតុង start ហើយយើងចុចនេះយើងរក Microsoft នេះពពោះ Microsoft យើងចុច mouse ស្ដាំយើងយកពាក្យ open file location អូខេខ្ញុំត្រូវយក Word PowerPoint សំទោសអានេះមាន PowerPoint ទេ Word PowerPoint Excel Access
ok nhom copy vía control C ក៏បានយើងចុចcopy នេះក៏បានបន្តមកទៀតយើង pass វាមកយើង pass អូខេអូណា access ទីមកអូខេនេះគឺ access អូខេយើងអាចបិទនេះបានអូខេឥឡូវខ្ញុំចូលឲ្យមើលតោះយើង start ចូលមើលទាំងអស់គ្នានេះគឺ Microsoft 2010អូខេនេះគឺជា Microsoft 2010ដែលខ្ញុំបាន install មិញហ្នឹងគឺវា full ល្អវាពេញអូខេអានេះគឺ Excel ហើយអានេះគឺ PowerPoint អូខេហើយអានេះគឺជា Access អូខេហ្នឹងហើយបងប្អូនអរគុណច្រើនសម្រាប់ការចូលមកក្នុង Channel KTP ថ្ងៃនេះហើយសង្ឃឹមថាបងប្អូននឹងអាចធ្វើបានបើសិនជាធ្វើអត់បានជួយ comment នៅខាងក្រោមដើម្បីខ្ញុំប្រាប់ខ្ញុំជម្រាបពីការធ្វើឲ្យផ្សេងៗទៀតខៃឡូមានធ្វើទៅវាមានលក្ខណៈខុសគ្នាតិចតួចអីណាបងប្អូនអត់ចេះបងប្អូនអាច comment ដោយថត screen មកខ្ញុំនឹងធ្វើវីដេអូដើម្បីជូនទៅកាន់បងប្អូនដើម្បីឲ្យបងប្អូនធ្វើបានបន្តទៀតអញ្ចឹងណាអរគុណច្រើនហើយចាំជួបគ្នានៅវីដេអូក្រោយៗទៀតជូនពរសំណាងល្អអរគុណបាយបាយ